លោកស្នេហ៍ នេះកន្លែងនេះលក់ DVD ស្នេហ៍យើង chân lưỡi chân rồi. Easy down there, Peter. ថ្ងៃនេះគឺជាទិវាមួយទិវាដ៏មហានក្ខត្តរិទ្ធអធិកអធិដែលមានវត្តមានព្រះករុណាជាម្ចាស់គ្រប់ព្រះអង្គនិងជាភ្ញៀវកិត្តិយសបាននិមន្តនិងអញ្ជើញមកចូលរួមយ៉ាងច្រើនផុសផុលនៅទីនេះខ្ញុំព្រះករុណាអាត្មាភាពមានកិត្តិយសសូមអានជូននូវប្រវត្តិសង្ខេបរបស់វត្តសិរីសួស្តីទីក្រុងលន់ដុនដូចតទៅនេះវត្តនេះមានអាយុកាល10ឆ្នាំមកហើយត្រូវបានចាត់ដើមស្ថាបនាឡើងនិងជាវនៅថ្ងៃទី4ខែកក្កដាឆ្នាំ2001ក្នុងតម្លៃ163,000ដុល្លារក្រោយពីជាវត្តនេះបានទាំងប្រសងនិងពុទ្ធបរិស័ទបានខិតខំកែលម្អនិងថែរក្សាវត្តនេះបានជាគួរបានជាទីជ្រះថ្លាព្រមទាំងមានការគោរពតាមបែបព្រះពុទ្ធសាសនានិងប្រពន្ធធ្វើពិធីបុណ្យនានាជារៀងដរាបមកក្រោយមកដោយមានគ្រោះអគ្គិភ័យត្រូវបានឆាបឆេះវត្តនេះស្ទើរតែទាំងស្រុងនៅថ្ងៃព្រហស្បតិ៍ទី21ខែកុម្ភៈឆ្នាំ2008បន្ទាប់អំពីវត្តត្រូវបានឆេះមកក្រុមហ៊ុនធានារ៉ាប់រងបានចេញសងវិញក្នុងតម្លៃ92000ដុល្លារដោយមានការចង់បានវត្តនេះឲ្យមានឲ្យបានធំទូលាយជាងមុនព្រះសង្ឃលោកអាចារ្យនិងលោកអធិការព្រមទាំងពុទ្ធបរិស័ទបានយល់ស្របគ្នាថាទៅទីវត្តនេះឲ្យបានទៅជាវត្តដែលមានច្បាប់ជាវត្តពិតប្រាកដដោយពីមុនមកគ្រាន់តែជាផ្ទះធម្មតាប៉ុណ្ណោះទើបនាំគ្នាសុំច្បាប់សាលាក្រុងដើម្បីធ្វើវត្តនេះឡើងជប់ចាប់តាំងពីថ្ងៃឆេះវត្តមកអស់មកអស់រយៈពេល1ឆ្នាំ4ខែគឺទៅបានបានគឺនៅថ្ងៃព្រហស្បតិ៍ទី4ខែមិថុនាឆ្នាំ2009ចាប់ផ្ដើមកសាងវត្តនេះឡើងមានការជួយឧបត្ថម្ភនិងគាំទ្រយ៉ាងពេញទំហឹងធ្វើឲ្យមានការកសាងនេះមានដំណើរការដ៏ល្អប្រសើររហូតមកដល់ថ្ងៃនេះខែថ្ងៃទី28ថ្ងៃទី28ខែធ្នូឆ្នាំ2010ទើបស្ថាបនារួចជាស្រេចជាស្ថាពរជាពិសេសក្នុងថ្ងៃនេះផងដែរជាថ្ងៃដែលយើងទាំងអស់គ្នាចង់បាននិងយើងរងចាំអស់រយៈពេល3ឆ្នាំមកហើយព្រោះថាយើងមានតម្លៃសម្រាប់ទីនិមន្ត ជានិមិត្តមានគឺសម្រាប់ប្រសង់គុំនៅ ដើម្បីជាស្រែបុណ្យរបស់ពុទ្ធបរិស័ទគ្រប់ទិសទីទាំង4 គ្រប់ទិសទាំង4។ លោកឥឡូវនេះយើងមានទីកន្លែងដ៏សមរម្យ ធំទូលាយ គួរសក់គួរជាទីមោទនៈ។ កន្លែងនេះសបញ្ជាក់ឲ្យឃើញថា ការរួបរួមនិងសាមគ្គីរមែងធ្វើឲ្យបានទទួលនូវជោគជ័យគ្រប់ពេលវេលា។ ខ្ញុំប្រកាសណាអត្ថាភាពសូមសង្ឃឹមនិងទុកចិត្តថា ខ្ញុំប្រកាសណានឹងលោកលោកស្រីពុទ្ធបរិស័ទទាំងអស់ នឹងខិតខំធ្វើឧបត្ថម្ភដើម្បីសងថ្លៃវត្តនេះឲ្យបានឆាប់រួចរួចនាពេលខាងមុខ។ ជាទីបញ្ចប់នៃសេចក្ដីកថានេះ ខ្ញុំប្រកាសណាអាត្មាភាពសូមប្រសិទ្ធពរជ័យ ប្រសិទ្ធពរជ័យមមហាប្រសើរជួយកើតមានដល់ប្រកាសណាជាម្ចាស់គ្រប់ព្រះអង្គ និងញាតិញោមពុទ្ធបរិស័ទទាំងអស់ បានជួបនៅគុណពរទាំង4ប្រការ អាយុ វណ្ណៈ សុខៈ ពលៈ និងកុំបីឃ្លៀងឃ្លាតឡើយ។ អរគុណ។